ណា all the guests have already arrived ណាមានន័យថាម៉េចបងប្អូនភ្ញៀវទាំងអស់ហ្នឹង all the guests ប្រែថាភ្ញៀវទាំងអស់ហ្នឹង have already arrived ណាបានអញ្ជើញមកដល់ហើយណាសកម្មភាពរបស់វាគឺនៅពេលបងប្អូនរៀនតិចទៀតចូលអំពីរបៀបក្នុងការប្រើប្រាស់នេះបងប្អូនចាំជាទម្រង់សិនទៅដូចជារូបមន្តគណិតអញ្ចឹងណាគំនិតពីតកទ្រឹស្ដីពីតកបងប្អូនត្រូវចាំទ្រឹស្ដីគណិតត្រូវចាំរូបមន្តភាសាអង់គ្លេសវេយ្យាករណ៍ដូចគ្នាបងប្អូនត្រូវចាំអំពីទម្រង់របស់វាឲ្យបានច្រើនសួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងពេលនេះខ្ញុំយកគន្លឹះប្រើប្រាស់ present perfect វីដេអូឃ្លីបមុនបងប្អូនរៀនអំពី present simple present continuous tense ចំណុចវីដេអូឃ្លីបនេះគឺខ្ញុំបង្រៀនអំពីរបៀបក្នុងការប្រើប្រាស់ប្រយោគ present perfect ពាក្យថា perfect មានន័យថាពេញលេញណា present ហ្នឹងគឺបច្ចុប្បន្នពេញលេញឬក៏បច្ចុប្បន្នបរិបូរណ៍ perfect ប្រែថាបរិបូរណ៍អញ្ចឹងថាតើ present perfect tense ហ្នឹងគេប្រើក្នុងទម្រង់ឬក៏សកម្មភាពយ៉ាងម៉េចខ្លះណាឧទាហរណ៍ថា has she gone to PP តើគាត់នឹងបានទៅភ្នំពេញហើយនៅណាសកម្មភាពរបស់គាត់គឺចង់បង្ហាញមិនសំណួរនោះបានទៅហើយអត់ទាន់ត្រឡប់មកវិញណា has she gone to PP តើនាងបានទៅភ្នំពេញហើយនៅ have you been to Thailand តើគាត់ធ្លាប់បានទៅប្រទេសថៃហើយឬនៅណាតើគាត់ធ្លាប់បានទៅប្រទេសថៃដែរឬទេណាអញ្ចឹងសិតតែជាកន្លឹះមួយដែលយើងប្រើប្រាស់ present perfect ថាតើ present perfect នេះគេប្រើក្នុងទម្រង់យ៉ាងដូចម្ដេចបងប្អូនមកមើលរបៀបក្នុងការប្រើប្រាស់ទាំងអស់គ្នាបាទអូខេអញ្ចឹង present perfect ទម្រង់វាអត់ខុសគ្នាប្រហែលទេវាមាន positive negative ហើយនិង question ណាបងប្អូនបាទអូខេអញ្ចឹងបងប្អូនចំណាំថា present perfect នេះគឺទម្រង់ positive របស់វាគឺ subject plus have ឬក៏ has ហើយ plus verb 3 plus object ណា verb 3នេះបើសិនជា irregular verb ណាបងប្អូនត្រូវចងចាំតែម្ដងអត់កំណត់ចំណាំទេតែបើសម្រាប់ regular verb គឺកិរិយាសព្ទទៀងទាត់បងប្អូនត្រូវថែម ed នៅពេលដែលបង្កើតវាឲ្យคล้ายទៅជា verb 3ណាបងប្អូនបាទអញ្ចឹង subject plus have នេះគេប្រើជាមួយនឹង subject I you we they ណា I you we they គឺប្រើជាមួយនឹង have ហើយ has ប្រើជាមួយនឹង he she it ណា he she it គឺប្រើជាមួយនឹង has បងប្អូនចំណាំណាថា subject ដែលប្រើ have ឬ has subject ដែលប្រើជាមួយ have គឺ I you we they subject ដែលប្រើជាមួយនឹង has he she it ណាបងប្អូនត្រូវចាំឲ្យប្រើ verb 3មកប្រើ object មកបាទបងប្អូនមើលឧទាហរណ៍ណាឧទាហរណ៍ថា farm has increased quickly at countryside ណា farm has increased quickly at countryside មានន័យថាម៉េចបងប្អូនកសិដ្ឋានយើង farm កសិដ្ឋានណាឬក៏ស្រែណាកសិដ្ឋានហ្នឹងគឺបានកើនឡើងណា quickly គឺយ៉ាងឆាប់រហ័ស at countryside នៅឯទីជនបទចាំបងប្អូនឃើញពាក្យ farm នេះគឺជា subject ហើយ has ហ្នឹងហេតុអ្វីប្រើជាមួយ has ដោយសារ it farm ហ្នឹងស្មើនឹងពាក្យ it ណា he she it farm ហ្នឹងគឺស្រែណាកសិដ្ឋានអញ្ចឹង increase ហ្នឹងគឺជា verb 3ណា increase បញ្ចប់ដោយ s ហើយយើងថែម ed មកបើសិនជាវាមាន e ស្រាប់យើងថែមទៅ d ទៅជាការស្រេចថែម ed មកអញ្ចឹង farm has increased quickly at countryside កសិដ្ឋានហ្នឹងគឺបានកើនឡើងយ៉ាងឆាប់រហ័សនៅឯ countryside គឺនៅឯទីជនបទបាទបន្តមកទៀតបងប្អូនបាទបន្តមកទៀត all the guests have already arrived ណា all the guests have already arrived ណាមានន័យថាម៉េចបងប្អូនភ្ញៀវទាំងអស់ហ្នឹង all the guests ប្រែថាភ្ញៀវទាំងអស់ហ្នឹង have already arrived ណាបានអញ្ជើញមកដល់ហើយណាសកម្មភាពរបស់វាគឺនៅពេលបងប្អូនរៀនតិចទៀតចូលអំពីរបៀបក្នុងការប្រើប្រាស់នេះបងប្អូនចាំជាទម្រង់សិនទៅដូចជារូបមន្តគណិតអញ្ចឹងណាគំនិតពីតកទ្រឹស្ដីពីតកបងប្អូនត្រូវចាំទ្រឹស្ដីគណិតត្រូវចាំរូបមន្តភាសាអង់គ្លេសវេយ្យាករណ៍ដូចគ្នាបងប្អូនត្រូវចាំអំពីទម្រង់របស់វាឲ្យបានច្រើនណា all the guys have already arrived មានន័យថាភ្ញៀវកិត្តិយសទាំងអស់ហ្នឹងឬក៏ភ្ញៀវទាំងអស់ហ្នឹងបានមកដល់រួចរាល់ហើយណាចាំបងប្អូនឃើញពាក្យ have នេះ
ដោយសារ guess ហ្នឹងគឺជា subject របស់វាគឺជាពហុវចនៈអញ្ចឹងយើងប្រើ have ណាអត់ប្រើ has ទេហើយ arrive នេះ verb 3បញ្ចប់ដោយ e តែដោយសារមាន e ហើយយើងថែម d ទៅណា he all the guests have already arrived គឺមានន័យថាភ្ញៀវកិត្តិយសឬភ្ញៀវទាំងអស់ហ្នឹងបានអញ្ជើញមកដល់រួចរាល់ហើយបាទមួយទៀត I've just woken up ណា I've just woken up ខ្ញុំទៅនឹងងើបហ្នឹងខ្ញុំទៅនឹងភ្ញាក់ហ្នឹង I've just woken up ខ្ញុំទៅនឹងភ្ញាក់ហ្នឹងខ្ញុំទៅនឹងងើបហ្នឹងអញ្ចឹង I ហ្នឹងគឺមកពាក្យ I've ដោយសារគេសេទម្រង់ខ្លី short form I ហ្នឹងគឺ apostrophe VE មកហើយ just ហ្នឹងគឺជាប្រភេទនៃ adverb អញ្ចឹងខ្ញុំទៅតែនឹងងើបហ្នឹងទៅតែនឹងងើបពីគេងហ្នឹងណាដេកម៉ោង9ម៉ោង10អីបានទៅងើបអញ្ចឹងបងប្អូនឃើញពាក្យ IVE មកហើយ woken មកពាក្យ wake woken ណាបាទអូខេបាទបន្តមកទៀតបងប្អូនបាទចំណុចទី2គឺ negative ណា negative ហ្នឹងគឺទម្រង់បដិសេធទម្រង់បដិសេធអត់ខុសគ្នាពី positive ទម្រង់ស្របប្រមាណទេគាត់បងប្អូនផ្លាស់ not បូកថែម not ឬក៏ and មកណាអញ្ចឹង subject ផ្លាស់ have ឬក៏ has ផ្លាស់ not ឬក៏ and ផ្លាស់ verb 3ហើយផ្លាស់ object មកនេះបងប្អូនត្រូវចំណាំអំពីរូបមន្តក្នុងការប្រើប្រាស់ណា subject ផ្លាស់ have ឬក៏ has ហើយផ្លាស់ not ឬក៏ and ហើយផ្លាស់ verb 3ផ្លាស់ object អាហ្នឹងគឺបងប្អូនត្រូវចំណាំត្រូវចងចាំវាតែម្ដងបាទឧទាហរណ៍ថា she hasn't arrived yet ណា she hasn't arrived yet គាត់នឹងនៅមិនទាន់មកដល់នៅឡើយទេណា she hasn't arrived yet គាត់នឹងនៅមិនទាន់មកដល់នៅឡើយទេអញ្ចឹងបងប្អូនឃើញ subject she នេះហើយ has not ឬក៏ hasn't អានេះទម្រង់មកពី has មក has ហើយ not បូក not ប៉ុន្តែដោយសារគេប្រើក្នុងទម្រង់ short form ទម្រង់ខ្លីគេប្រាប់ថា he hasn't arrived yet arrive ហ្នឹងគឺជា verb 3 yet ហ្នឹងគឺជាប្រភេទនៃ adverb បន្ថែមណាបាទអញ្ចឹងគាត់នឹងនៅអត់ទាន់មកដល់នៅឡើយទេ he hasn't arrived yet គាត់នៅអត់ទាន់មកដល់នៅឡើយទេបាទ they haven't seen Bora ណា they haven't seen Bora ណា they haven't seen Bora ពួកគេនឹងអត់បានជួបឬក៏អត់បានឃើញ Bora ទេអញ្ចឹង have បងប្អូន have មកហើយ short form and មកណា apostrophe t មកណា they haven't seen Bora គាត់អត់បានឃើញ Bora ទេបាទមួយទៀត she hasn't lived in Battambang ណា she hasn't lived in Battambang នាងនឹងអត់បានរស់នៅបាត់ដំបងទេនាងរស់នៅជាក្រែងនៅសៀមរាបអីចឹងណានាងរស់នៅកូរ៉េនាងរស់នៅភ្នំពេញអីចឹងណាបងប្អូនបាទចឹងបងប្អូនឃើញពាក្យ hasn't ណាមកពាក្យ has ហើយបុក not ប៉ុន្តែដោយសារគេសេទម្រង់ខ្លីទៅជា hasn't ហើយ live គឺ l i v e d យើងថែម d ដើម្បីឲ្យវាคล้ายទៅជាប្រយោគคล้ายទៅជា verb 3ណាបាទអញ្ចឹងនាងអត់បានរស់នៅក្នុងខេត្តបាត់ដំបងទេបាទទម្រង់ទី3គឺជាទម្រង់ question ទម្រង់ question បងប្អូនអត់សូវខុសពី negative អីប៉ុន្មានទេដើម្បីបង្កើតទៅជាទម្រង់ question បងប្អូនគ្រាន់តែយក have ឬក៏ has មកដាក់ពីមុខ subject មកហើយបន្ទាប់មកគឺ plus subject plus verb 3 plus object plus question mark ណា have ឬក៏ has plus subject plus verb 3 plus object plus question mark មកបាទឧទាហរណ៍ថា have you work for him have you work for him ចឹងបងប្អូនឃើញ have នៅពីមុខ subject គឺ you ជា subject ហើយ work ឃើញ verb 3បងប្អូន worked តើអ្នកឯងធ្វើការណាតើអ្នកឯងបានធ្វើការឲ្យគាត់ឬតើអ្នកឯងធ្វើការឲ្យគាត់ឬសកម្មភាពគេសួរតាំងពីពេលចាប់ដើមរហូតដល់បច្ចុប្បន្ន and possible to the future តើអ្នកឯងក៏បានធ្វើការឲ្យគាត់ឬតើអ្នកឯងបានធ្វើការឲ្យគាត់ឬអញ្ចឹង have you គឺ subject គឺ you have នេះគឺឲ្យឈ្មោះថាប្រភេទនៃកិរិយាសព្ទ verb ហ្នឹងគឺប្រភេទនៃកិរិយាសព្ទ have ឬ has គេដាក់នៅពីមុខ subject បាទបន្តមកទៀត has she gone to ភ្នំពេញណា has she gone to ភ្នំពេញតើគាត់នឹងបានទៅភ្នំពេញហើយនៅគេចង់បញ្ជាក់ថាគាត់នឹងទៅនៅភ្នំពេញណាចេញទៅភ្នំពេញតែអត់ទាន់ត្រឡប់មកដល់ផ្ទះទៀតទេអត់ទាន់ត្រឡប់មកដល់ទៀតគេប្រើពាក្យ she gone has she gone to ភ្នំពេញគាត់បានទៅភ្នំពេញនៅបាទមួយទៀត have Dara and Ratha come from Siem Reap have Dara and Ratha come from Siem Reap អញ្ចឹងគឺប្រើពាក្យ have ដោយសារអីគេ Dara ហើយនិង Ratha មនុស្សពីរនាក់គឺ subject វាជា plural subject ណា
ta Dara hay nâng rọt thá nâng ban tờ lọc mà bị khát Siem Reap hay nâu have rọt thá and Dara come from Siem Reap anh ấy verb 3 bà bồn come came come nè chẳng cái prao verb 3 have Dara and rọt thá come from Siem Reap ta rọt thá hay nâng Dara ban mà bị Siem Reap hay nâu has she loved you nè has she loved you nén ban sờ lạnh anh ọt nè ban chỉ còn prang mẹ uột kiểu nén chết tiệt tôn ấy na nấy ban kia vậy mà nó biết ngó dù ta has she loved you nén ban sờ lạnh anh ọt gì chẳng nào nè has she loved you has he loved you quạt nó ban sờ lạnh mình nhé quạt ban sờ lạnh anh ọt nè chẳng has cứ đời xa he nó cứ dựng đại has nó bằng 4 has he loved you được trong bị chuyện chẳng tha IUV đấy dương prao cho mùi nâng have he she it nè he she it dương prao cho mùi nâng has bà chẳng has he love you quạt ban sờ lạnh anh on ok đôi chân này được biết trong ca present perfect những miền bản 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 nắng hay sự khâm thả ban chỉ bây giờ sầm rập bỏng bố nè sắc xa nơi mới đến sáng klep bạn bye bye chụp nên được video cao cải tiết bye bye bạn